សូមនមស្ការកណាលោកម្ចាស់គ្រប់ព្រះអង្គនិងសូមចម្រើនពរញាតិញោមប្រុសស្រីទាំងអស់គ្នាថ្ងៃនេះធម្មភាពបានមកដល់ទឹកដីខេត្តសៀមរាបដែលជាទឹកដីនៃប្រាសាទអង្គរវត្តហើយខាងក្រោយនេះញាតិញោមឃើញមានសួនច្បារនៅខាងមុខផ្លូវនៅប្រាសាទអង្គរវត្តហើយឥឡូវគឺខាងអញ្ញាធោអប្សរាទើបតែរៀបចំសួនច្បារថ្មីសម្រាប់ជាទីលម្អនៅខាងមុខផ្លូវនៅប្រាសាទអង្គរវត្តអញ្ចឹងសម្រាប់ញាតិញោមពុទ្ធបរិស័ទអាចអញ្ជើញមកទស្សនាហើយកំភ្លេចមកលេងនៅខាងមុខប្រាសាទអង្គរវត្តផងគឺមានសួនច្បារស្អាតមែនទែនហើយមុននឹងញាតិញោមចូលទៅខាងក្នុងញាតិញោមអាចនៅលេងនៅខាងមុខសួនអាចថតរូបអនុស្សាវរីយ៍ផងដែរហើយសង្ឃឹមថាវីដេអូនេះសម្រាប់ចែករំលែកទៅកាន់ញាតិញោមដែលបានមើលវីដេអូនេះផងដែរនេះគឺជាទឹកដីអច្ឆរិយៈមួយនៃប្រទេសកម្ពុជាយើងបាទ